នេះខ្ញុំពីរអ្នកចិនគឺរៀបគម្រោងការផ្សំផ្គុំពីរអ្នកនឹងទៀតហើយបងប្អូនទាំងអស់គ្នាតែមិនដឹងថាបានសម្រេចបានសម្រេចទេណានិយាយទៅគឺថាអូយពិបាកខ្លាំងមែនតែនហ្មងពួកនឹងបងប្អូនទាំងអស់គ្នាស្ដាប់តែវានិយាយទៅដឹងហើយតាមហេតុដំបូងហ្នឹងគឺអញ្ចឹងបងប្អូនទាំងអស់គ្នានិយាយទៅថ្ងៃនេះគឺខ្ញុំជូនសូលីមកថត MV អញ្ចឹងណាបងប្អូនទាំងអស់គ្នាមកជុំគ្នាហើយបន្ទាប់មកខ្ញុំ chat ទៅសរសើរខ្ញុំណាត់សរសើរថាមកថត3នាក់ខ្ញុំជាមួយនឹងចែនហើយនឹងវាថតតែ3នាក់អេអញ្ចឹងអត់មានសូលីទេចាទៅគម្រោងការនេះគឺថាចង់ឲ្យពូម៉ាក់ត្រូវគ្នាខ្លាំងមែនតែនតែមិនដឹងបានសម្រាប់មិនបានសម្រាប់ទេណាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាអូចាំសរសើរយូរមែនតែនហ្មងចាគឺថាបើសិនត្រូវថតមែនតែនណាខ្ញុំខឹងវាបាត់អីទៅនេះមិនថតមែនតែនណាបើខ្ញុំអត់ខឹងណាចាគាត់ថាណាត់មកដើម្បីចង់ឲ្យវាត្រូវគ្នាឥឡូវនេះគឺវាមកដល់ហើយបងប្អូនទាំងអស់គ្នាមកដល់ហើយគេសួរខ្ញុំថាអញ្ចឹងអូគេថត MV គេនឹងខ្ញុំប្រាប់ថាថត MV បទចម្រៀងថតអីចឹងទៅគេថតទូស្រីណាគេហ្នឹងហើយដល់ពេលណាទូស្រីម៉ែយេម៉ែអីអីចឹងចឹងទៅណាបងប្អូនទាំងអស់គ្នាចាហើយតមកគេទៅអ៊ុតមើលគេដើរអ៊ុតមើលហើយ ឃើញប្រាប់អញថាម្នាក់ហ្នឹងអត់មកហើយមិនម្នាក់ហ្នឹងមកចុះ ម្នាក់ហ្នឹងម្នាក់ហ្នឹងណា ហើយអញថាម្នាក់ហ្នឹងម្នាក់ហ្នឹងណាគេគួរយល់ទេមកយកគេមកអញមើលមុខគ្នាអត់ចាំដដែលហ្នឹង ថាមកមកគ្នាចង់ឲ្យមកកាក់គ្នាឲ្យឈួតមែនចង់ថាមិននៅសសអញថៃទេឥឡូវថាម៉េចវាវានឹងឲ្យអញថៃថ្ងៃមកថាអឺឲ្យសសមកមកអជុំគ្នាអញ្ចឹងស៊ូចាមើលហើយ វាឲ្យវាឲ្យវាឲ្យពួកអញហើយមក និយាយទៅពេលនេះគឺសាសាចាប់ដើមដឹងរឿងហើយបងប្អូនទាំងគ្នាចាប់ដើមរករឿងខ្ញុំហើយហើយខ្ញុំមករលកកុហកខ្ញុំរលកកុហកថាសូលីអ្នកហៅមកសូលីថាឲ្យហៅឲ្យមកមកហើយតម្លាក់ចុះខ្លះហើយបន្ទាប់មកខ្ញុំដល់មកប្រាប់សូលីវិញថាសូលីសាសាមកមើលថ្ងៃថតអីចឹងអីចឹងណាបងប្អូនទាំងគ្នាចានិយាយទៅកុហកទៅកុហកមកខ្ញុំកុហកអឺសូលីថាសាសាមកមើលសូលីថតហើយបន្ទាប់មកខ្ញុំកុហកសាសាថាសូលីហៅវាមកកន្លែងថតព្រោះថាបើធ្វើអញ្ចឹងគឺថាអត់ងាយត្រូវគ្នាទេបងប្អូនទាំងគ្នាមានតែកុហកខ្លះហើយមិនមែនចង់កុហកមិត្តភ័ក្តិអីប៉ុន្តែយើងចង់ផ្សំផ្គុំឲ្យត្រូវគ្នាអញ្ចឹងណាបងប្អូនតែពីរអ្នកហ្នឹងគឺខ្លាំងរៀងខ្លួនហ្មងនិយាយទៅគឺរឹងក្បាលមែនតើហ្មងខ្ញុំឲ្យចានឡើងអស់យោបល់ហ្មងបងប្អូនទាំងគ្នានេះនិយាយទៅគឺវាអង្គុយចង់ស៊ីសាច់ហុកឈាមគ្នាហ្មងតែសាសានេះពេលគេភ្លេចខ្លួនគេមើលសូលីគេមើលបដាគេសើចបដាដល់ពេលឃើញខ្ញុំថតគឺធ្វើតម្លាក់ទឹកមុខវិញហើយបើសូលីនេះវិញណាឃើញសាសានៅហ្នឹងណាដើរមករហូតនិយាយទៅដើរមកហ្នឹងរហូតថតចាប់មិនតន់ស្រួលគឺដើរមកថតចាប់មិនតន់ស្រួលគឺដើរមកនិយាយទៅតែពិតពីអ្នកវាខ្ញុំតាមមើលចិត្តតន់រៀងខ្លួនទេប៉ុន្តែរបៀបថាវាខ្លាំងវាខ្លាំងរៀងខ្លួនហ្មងហើយតែខ្ញុំមិនដឹងធ្វើម៉េចឲ្យពីណាត្រូវគ្នាខ្ញុំមានអារម្មណ៍ថាខ្ញុំហត់ហត់ហត់ខ្លាំងមែនតើហ្មងនិយាយទៅគូថាចង់ឈ្នះគ្នារៀងខ្លួនហ្មងចង់មិនដឹងធ្វើម៉េចទេបងប្អូនដល់គ្នាហើយសូលីថ្ងៃហ្នឹងដូចចង់សប្បាយអពេលមុនដំបូងអត់សប្បាយអអញ្ចឹងគាត់សរសើរមកដល់គេធ្វើរំរែកសប្បាយអដល់ហើយឥឡូវខ្ញុំលួងពួកវាគឺខ្ញុំលួងអត់បានសម្រាប់បងប្អូនដល់គ្នាខ្ញុំហត់តែនិយាយមែនណាអញ្ចឹងហើយគឺថាខ្ញុំមកជិះតងលេងវិញចាជិះតង relax relax កំសាន្តអារម្មណ៍បែបក្មេងៗវិញអញ្ចឹងណាចាពីព្រោះអីលួងពួកហ្នឹងគឺថាហត់ខ្លាំងមែនតើហ្មងបាក់និយាយគ្នាខ្លាំងវីដេអូនេះឲ្យមកភ័ក្រថតទេតែមិនដឹងថាកញ្ញាហ្នឹងគឺគាត់លួច record screen ទេបងប្អូនតាគ្នាចាអញ្ចឹងបើជ្រុល record screen ហើយគឺថាឲ្យបងប្អូនតាគ្នាមើលសាច់មួយហ្មងទៅណចានិយាយទៅបងប្អូនតាគ្នាអូខ្ញុំស្រឡាញ់សាច់ខ្លួនឯងខ្លាំងមែនតើហ្មងបងប្អូនតាគ្នាសាច់ខ្ញុំមកខ្ញុំតែមកពីកោះកុងឯណាបងប្អូនតាគ្នាតែមកពីកោះកុងដើរលេងហាក្តៅហាអីក៏ដោយក៏ប៉ុន្តែមានខ្មៅមានចំស្អាតទេគឺនៅតែសដដែលបងប្អូនតាគ្នាចាអត់ឲ្យសមមិនឥឡូវសម័យខ្ញុំមកនេះបងប្អូនតាខ្ញុំវិចជាមួយនឹង collagen ខ្ញុំមកតាមណានិយាយទៅគឺ collagen ត្រូវតែមានជាប់ខ្លួនខ្ញុំជានិច្ចហ្មងបងប្អូនតាគ្នា collagen ពេញប៉ោះពណ៌ស crystal របស់ Clara Lily នេះវិញណាគូល្អខ្លាំងមែនតើហ្មងជួយធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាចេញពីខាងក្នុងស្បែកមុខរបស់យើងសរលោងចាំងដូចកញ្ចក់អញ្ចឹងបងប្អូនទាំងអស់គ្នាជាពិសេសគឺជួយបំបត្តិមុនបំបត្តិស្នាមឲ្យខ្មៅនៅលើផ្ទៃមុខទៀតដល់ហើយធ្វើឲ្យស្បែករបស់យើងតឹងភ្លឺស្អាតចេញពីខាងក្នុងមានសំណើមតែម្ដងអញ្ចឹងណាគេដែលគាត់ចង់បាន collagen ណាដែលល្អខ្ញុំសូមណែនាំជាមួយនឹង collagen Clara Lily ទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដង។